អោកូនប្រុសកូនស្រីមៀងម្ដាយអើយម្ដាយលីត្រានត្រៃទាំងទឹកប៉ុណ្ណេតាំងនៃទ្រូងស្ទើបែចិត្តមិនចង់ក្លៀតណែពុនលោក
មាច់ចង់ចង់យកអេយម្ដាយទុកធំម្ដាយលាកូនប្រុងស្រីទាំងកើតຕົកអរាក្ដួលក្ដុកចិត្តក្រៀមក្រំយានជាងពំរួចអលួចបារំដោយគេវាយដំមេយីជុំវិញក្លោត្រូវស្រឡាញ់គ្នាអរូបរួមសាមគ្គីណាមីស្ងូតែតំបងប្អូននៃផងនំនូដូចម៉ែតែកូនបានដែរទេបាប់ធម្មជាតិណាមីមេធ្វើមកដាច់បាកម្មពីបបពេអើយយើងទាំងទ្វេចាកស្ងួនម្ដាយដាច់ចិត្តលាកូនទៅហើយកូនអើយស្រះនឹមនូ
ដាយលាទេណោយាយងោងឹតសមដាយកូនលាកូនណែត្រឹមនឹងហា